បាទសួស្តីប្រិយមិត្តដែលតែងតែស្ដាប់នៅអត្ថបទប្លែកៗរបស់ខ្ញុំបាទជាទីរាប់អាននៅពេលនេះខ្ញុំបាទសូមជូនអត្ថបទមួយដែលទាក់ទងទៅនឹងសណ្ឋាគារទាំង15ដែលមានតម្លៃថ្លៃជាងគេបំផុតលើពិភពលោកតើសណ្ឋាគារនេះនៅប្រទេសណាហើយតម្លៃមួយយប់មានតម្លៃប៉ុន្មាននោះសូមប្រិយមិត្តតាមដានសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅចង់ដឹងដែរទេថាតើសណ្ឋាគារដែលល្បីថាថ្លៃជាងគេលើពិភពលោកទាំងនោះគឺមានតម្លៃប៉ុន្មានហើយវាមានលក្ខណៈយ៉ាងណាខ្លះសូមរងចាំតាមដានស្ដាប់ដូចតទៅបាទសណ្ឋាគារទី1គឺឈ្មោះថា Department នៃសណ្ឋាគារ Connaught ទីក្រុងឡុងបាទសណ្ឋាគារនេះគឺមានតម្លៃ23,500ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលមួយយប់គឺមានលក្ខណៈជា Apartmentហើយគេមានផ្ដល់នៅអ្នកបម្រើផ្ទាល់ខ្លួននិងបញ្ជីមុខម្ហូបត្រឹមត្រូវបានឌីស្វាញបានឌីសាញចុងភៅដល់លំដាប់ដែលមានឈ្មោះថា Helens The Helen Daros នៅក្នុងទីនេះក៏មានយ៉រសម្ដស្រស់ស្អាតដែលអាចធ្វើឲ្យយើងស្រូបយកខ្យល់អាកាសនិងគយគន់នៅតំបន់ម៉ាហ្វីដែលជាតំបន់គេនិយមនិងមានប្រជាប្រិយភាពជាងគេបំផុតនៅក្នុងក្រុងឡុងបាទ Department ទី2គឺមានឈ្មោះថា Presidential Suite នៃសណ្ឋាគារ Caladivol នៃប្រទេសអ៊ីតាលីបាទសណ្ឋាគារនេះគឺមានតម្លៃជាសាច់ប្រាក់26,000ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលមួយយប់វាជាសណ្ឋាគារប្រភេទ Suite ដែលមានបន្ទប់គេង3បន្ទប់ Sunroom 1ព្រមទាំងមានអាងហែលទឹកផ្ទាល់ខ្លួននិងកន្លែងហាត់ប្រាណទៀតផងបន្ទប់នីមួយនីមួយគឺមានបំពាក់ទៅដោយជាកាស៊ីដែលជាអាងទឹកខ្នាតធំយ៉ាងទំនើបផងដែរបាទចំណែកឯសណ្ឋាគារលំដាប់ទី3គឺមានឈ្មោះថា Zengrila Suite នៃ Zengrila Bosporus នៃទីក្រុង Istanbul នេះទីក្រុង Istanbul ហើយគឺមានតម្លៃរហូតទៅដល់26,365ដុល្លារក្នុងមួយយប់វាជាប្រភេទ Suite ដែលវាផ្ដាច់ជាន់លើគេបង្អស់របស់សណ្ឋាគារ Zandrila អាចឲ្យភ្ញៀវទេសចរសម្លឹងឃើញមើលទៅកាន់ច្រកសមុទ្រដែលមានសោភ័ណភាពនៃទីក្រុង Istanbul វាមានបំពាក់ទូរទស្សន៍នៅក្នុងកញ្ចក់បន្ទប់ទឹកថែមទាំង Interest 3ដែលជាទីតាំងសម្រាប់មើលទេសភាពផងដែរចំណែកឯសណ្ឋាគារលំដាប់ទី4គឺមានឈ្មោះថា Presidential Suite នៃសណ្ឋាគារ Mandarin Oriental ក្រុងសៀងហៃបាទសណ្ឋាគារនេះគឺជាប្រភេទ Suite មានទីតាំងលើអាគារខ្ពស់គាត់ពពកដែលមានតម្លៃ26,450ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់វាជា Apartmentមានបន្ទប់គេង2ដែលមានក្រសាលនិងទេសភាពដ៏អស្ចារ្យនៃទីក្រុងសៀងហៃ2ជាន់ទី25មកបាទចំណែកឯសណ្ឋាគារលំដាប់ទី5គឺឈ្មោះថា Royal Suite គឺជាសណ្ឋាគារ Plaza
Plaza Asnie នៃទីក្រុងប៉ារីសបាទសន្តាគារ Royal Suite គឺជាបន្ទប់សន្តាគារលំដាប់ធំជាងគេបង្អស់នៅទីក្រុងប៉ារីសដែលមានទំហំ450ម៉ែត្រមានតម្លៃរបស់វាគឺ27,000ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលមួយយប់បាទចំណែកឯបន្ទប់ suite នេះគឺមានដាក់ទូរទស្សន៍ខាងក្រោមកញ្ចក់ហើយគេនិយាយថាគ្រប់ប្រភេទដេប៉ាល់គ្រប់ប្រភេទដេប៉ាដែលមានក្នុងទីនេះសុទ្ធសឹងតែប្រើខ្សែអំបោះមាសទាំងអស់បាទចំណែកឯសន្តាគារលំដាប់ទី6វិញគឺមានឈ្មោះថាVilla de St. Regis នៃប្រទេសប៉ូរីនៃប្រទេសម៉ូរីសបាទស្ថានភាពនេះវាគឺជាវីឡាដែលធំជាងគេបង្អស់នៅលើកោះនៃប្រទេសម៉ូរីសដែលមានតម្លៃ30,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់វីឡានេះគឺមានបំពាក់អាងហែលទឹកជាកាស៊ីដែលជាកន្លែងអង្គុយលេងកំសាន្តដ៏ទំនើបបាររួមទាំងចុងភៅផ្ទាល់ខ្លួនផងដែរបាទសន្តាគារលំដាប់ទី7វិញគឺមានឈ្មោះថាសន្តាគារ The Royal Suite នៃកោះ ST Regis Saadiyat គឺនៅសហព័ន្ធអារ៉ាប់រួមបាទសន្តាគារនេះគឺមានតម្លៃ35,000ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលមួយយប់ហើយវាមានអាងហែលទឹកនិងបន្ទប់លេងហ្គេមអ្វីដែលពិសេសគឺបន្ទប់គេងមេគ្រួសារជាន់ខាងក្រោមវិញសឹងតែយកកាច់យកបាច់សង្កតែយកផ្ដាច់មួយជាន់ទាំងមូលទៅហើយដែលមានកន្លែងដើរលេងកំសាន្តចេញទៅក្រៅមហាសាគូដ៏គូឲ្យចាប់ចិត្តបំផុតបាទសន្តាគារលំដាប់ទី6អធិស្ឋានគឺលំដាប់លេខ8គឺមានឈ្មោះថាសន្តាគារ The Royal Villa នៃ Grand Resort Ganon Lagonisi ក្រុង Athens បាទសន្តាគារនេះគឺមានតម្លៃ35,000ដុល្លារក្នុងមួយយប់មានបន្ទប់មេគ្រួសារ2ដែលបន្ទប់នីមួយៗគឺមានបន្ទប់ទឹកថ្មអាប់យ៉ាងប្រណិតគឺមានងូតទឹកចំហាយក្តៅនិងកន្លែងស្នាក់នៅអ្នកបម្រើវាក៏មានជាកន្លែងម៉ាស្សាផ្ទាល់ខ្លួនអាងហែលទឹកព្រមទាំងដំបូលនាវាឯកជនសម្រាប់ទស្សនាឆ្នេរសមុទ្រផងដែរបាទចំណែកឯសន្តាគារលំដាប់ទី9គឺមានឈ្មោះថា Pandos Suite នៃ Grand Hen Canis បាទសន្តាគារនេះគឺមានតម្លៃ37,500ដុល្លារ37,500ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់គឺវាមានបន្ទប់គេង King Size 2ហើយទេសភាពនៃឆ្នេរសមុទ្រទីក្រុងកាន់ដែលយើងអាចឃើញអំពីលើនោះមកពិតជាស្រស់ស្អាតពន់ពេកយោងតាម billionaire.com បន្ទប់សន្តាគារនេះជាបន្ទប់សន្តាគារដែលចំណាត់ថ្នាក់លេខ4ខាងខ្នាតតម្លៃថ្លៃជាងគេបង្អស់លើពិភពលោកតែ CNN បាននិយាយថាវាជាប់ចំណាត់ថ្នាក់លេខ3
បាទរីឯបន្ទប់សន្តាគារលំដាប់លេខ10គឺមានឈ្មោះថាសន្តាគារ Hilltop Estate Owner Economization នៅឯកោះរមណីយដ្ឋាន Lugalas នៃប្រទេស Fiji បាទសន្តាគារនេះគឺមិនត្រឹមតែវីឡាដែលមានតម្លៃ40,000ដុល្លារក្នុងមួយយប់នោះទេតែបើទោះជាអ្នកមានលទ្ធភាពនៅក្នុងការចំណាយក៏មិនប្រកាសថាអ្នកអាចធ្វើការកក់បន្ទប់នេះនៅទីនោះដែរលោកអ្នកត្រូវតែដាក់ពាក្យសុំឯកសិទ្ធហើយបង់ប្រាក់ជាមុនដែលបើគេទៅគឺស្មើនឹងការបង់ថ្លៃសិក្សាសាកលវិទ្យាល័យ4ឆ្នាំពេញសម្រាប់តែការស្នាក់នៅក្នុងមួយថ្ងៃនៅទីនោះបាទកោះទាំងមូលនេះជាកម្មសិទ្ធិរបស់មហាសេដ្ឋី Wilcott ដែលគាត់មានវិឡាទាំងអស់ចំនួន25ក៏ប៉ុន្តែមួយនេះជាវិឡាល្អដាច់គេបង្អស់របស់គាត់វាមានទេសភាពធំទូលាយត្រជាក់ភ្នែកមានផ្ដល់ជូននៅការម៉ាស្សាដោយឥតគិតថ្លៃមានការជិះសេះតាមឆ្នេរសមុទ្រផងដែរបាទសន្តាគារលំដាប់ពិភពលោកទី11គឺមានឈ្មោះថា Tiwana Apan South នៅ Four Seasons ប្រទេស New York បាទសន្តាគារនេះគឺជាប្រភេទ Suite ដែរដែលមានតម្លៃ45,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់វាជាបន្ទប់សន្តាគារដែលខ្ពស់ជាងគេបង្អស់របស់ប្រើប្រាស់ក្នុងសន្តាគារនេះគឺសុទ្ធតែមានតម្លៃថ្លៃៗទាំងអស់ទោះជាក្នុងបន្ទប់ទឹកក៏ដោយបាទសន្តាគារលំដាប់ទី12វិញគឺមានឈ្មោះថាសន្តាគារ Sky Villa នៅឯ Pal Resort ដែលស្ថិតនៅក្នុងក្រុង Las Vegasបាទសន្តាគារនេះគឺមានតម្លៃ40,000ដុល្លារក្នុងរយៈពេលមួយយប់ដែលមានជណ្ដើរយន្តកញ្ចក់ផ្ទាល់ខ្លួនមានកន្លែងម៉ាស្សាខាងក្រៅនៅកន្លែងយ៉ោដែលអាចធ្វើឲ្យយើងគយគន់ទេសភាពមានសោភ័ណភាពនិងអ្នកចាំបម្រើការ24ម៉ោងបាទសន្តាគារលំដាប់ទី11អតិស្រ័យលំដាប់ទី13វិញគឺជាសន្តាគារដែលមានឈ្មោះថា Burj Al Arab នៃប្រទេសដូបៃនៅប្រទេសដូបៃនេះនោណាក៏ដឹងពីភាពស៊ីវិល័យថ្លៃគប់ពពកនៃប្រទេសដូបៃដែរដូច្នេះនេះប្រកាសណាស់ថាអត្តបទនេះត្រូវតែមានប្រទេសដូបៃចូលរួមហើយតម្លៃថោកជាងគេគឺ2000ដុល្លារក្នុងមួយយប់និងមិនបូករួមទាំងថ្លៃពន្ធនិងចំណាយផ្សេងៗតម្លៃថ្លៃជាងគេបងអស់គឺ12000ដុល្លារក្នុងមួយយប់បាទអ្វីដែលជាទីគាត់សម្គាល់គាត់ចិត្តជាងគេនៅទីនេះអ្នកអាចធ្វើដំណើរជុំវិញទីនោះដោយប្រើប្រាស់នៅរថយន្តទំនើបរបស់ពួកគេដូចជា Rolls-Royce, Mercedes និងសេវាកម្ម Jeep, Helicopter ជាដើមអ្នកអាចទៅលេងកំសាន្តអាងហែលទឹកទាំង4នឹងឆ្នេរសមុទ្រឬក៏អាចទៅសួនទឹកជិតៗនោះដោយសេរីទៀតផង
បាទលីអៃសន្តាគារលំដាប់ទី14វិញគឺមានឈ្មោះថា Zahi Mahal Shoot សន្តាគារ Raj Palace នៃប្រទេសឥណ្ឌាបាទប្រទេសនេះគឺមានតម្លៃ45,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់គឺវាមានបន្ទប់គេង6បន្ទប់រោងកុនផ្ទាល់ខ្លួនបណ្ដាល័យនិងអ្នកបម្រើខាងផ្ទះបាយម្នាក់ផងដែរហើយសន្តាគារលំដាប់ទី15គឺជាសន្តាគារដែលមានឈ្មោះថាសន្តាគារ Royal Pansau Suite នៅសន្តាគារ President Wilson បសន្តាគារនេះគឺមានតម្លៃប្រហែលជា68,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយយប់ដែលជាបន្ទប់សន្តាគារដែលមានតម្លៃថ្លៃជាងគេលើពិភពលោកលោក Bill Gates និងលោក Michael ធ្លាប់បានស្នាក់នៅទីនេះវាមានជាជណ្ដើរយន្តតខ្លួនកន្លែងហាត់ប្រាណកន្លែងលេងបុកប៊ីយ៉ាមានសន្តិសុខតឹងរឹងហើយទេសភាពដែលពិសេសជាងគេនៅទីនោះគឺបឹងស៊ូណេវវាមានបន្ទប់គេងនិងបន្ទប់ទឹក12បន្ទប់បាទអត្ថបទដែលតកតងទៅនឹងសន្តាគារលំដាប់ពិភពលោកទាំង15របស់ខ្ញុំបាទចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអធិស្ឋានអភិទោសរកការអាននៅមានការរអាអួលត្រង់ឈ្មោះគឺមានការលំបាកមែនទែនបាទខ្ញុំបាទសូមអរគុណសម្រាប់ការតាមដាននិងសូមជម្រាបលាផងដែរ